វីដេអូនេះគឺយើងមើលទៅលើលក្ខណៈគីមីរបស់អាឡេអ៊ីតបាទអាឡេអ៊ីតអាចមានប្រតិកម្មអីខ្លះគឺមានមួយគឺប្រតិកម្មបូកបាទប្រតិកម្មបូកជាមួយនឹងអ៊ីដ្រូសែនឬក៏កាលណាយើងមានបូកអ៊ីដ្រូសែននេះគេយើងអាចហៅថាប្រតិកម្មរេដូកម្មក៏បានដែរបាទធម្មតានៅក្នុងគីមីវិទ្យាគីមីសរីរាង្គគឺយើងមើលថាបើសិនជាវាកើនចំនួនអ៊ីដ្រូសែនគឺប្រតិកម្មរេដូកម្មបាទប៉ុន្តែនេះគេហៅថាប្រតិកម្មបូកដោយប្រើកាតាលីករនីកែលនិងសីតុណ្ហភាពខ្ពស់បាទអញ្ចឹងផលិតផលពីអាល់ដេអ៊ីតនឹងបំលែងទៅជាអាកុលថ្នាក់មួយបាទគឺអាកុលចុងខ្សែបាទហើយប្រតិកម្មទី2នេះគឺប្រតិកម្មបូកជាមួយនឹងទឹកមានន័យថាយើងដាក់វាដាក់ទឹកចូលជាមួយអាល់ដេអ៊ីតយើងទទួលបានផលិតផលអ៊ីដ្រាបាទអាល់ដេអ៊ីតអ៊ីដ្រាតេបាទអាល់ដេអ៊ីតអ៊ីដ្រាតេឧទាហរណ៍ដូចជាគេប្រើអាល់ដេអ៊ីតអញ្ចឹងយើងទទួលបានអាល់ដេអ៊ីតអ៊ីដ្រាតេបាទពីប្រតិកម្មជាមួយនឹងទឹកទៅប៉ុន្តែប្រតិកម្មនេះគឺមិនសុបទេមិនសុបមានន័យថាវាងាយនឹងបំបែកទៅជាទឹកមកជាទឹកហើយនឹងអាល់ដេអ៊ីតវិញបាទអានឹងគឺបំបែកទៅមកហើយប្រតិកម្មនឹងគេហៅថាប្រតិកម្មលំនឹងបាទ equilibrium នឹងបាទឧទាហរណ៍យើងប្រើ methanol យើងបូនៅពេលដែលយើងលាយជាមួយនឹងទឹកទៅយើងនឹងទទួលបាន methanol hydrate ឬក៏យើងហៅមួយទៀតឈ្មោះវាគេហៅថា polymer polymer នឹងគឺយើងធ្លាប់ឮនៅពេលដែលគេដាក់ថាបង្គាដាក់ polymer សាច់មន់ដាក់ polymer អានឹងគេដាក់ដើម្បីថែរក្សាកុំឲ្យអាហារស្រស់នឹងវាលលួយវាស្អុយបាទអានឹងគឺលក្ខណៈការប្រើផក់មកប៉ុន្តែបើប្រើហួសកម្រិតគឺធ្វើឲ្យប៉ះពាល់សុខភាពណាបាទប្រតិកម្មនេះទៅមកប៉ុន្តែនៅក្នុងប្រតិកម្មមួយដែលយើងដែលវាមិនទៅមកគឺនៅពេលដែលយើងប្រើត្រីក្លរូនេះបាទត្រីក្លរូអេថាណែលបាទគឺវាអត់ទៅមកទេគឺប្រតិកម្មវាមានលក្ខណៈជំរុញមកខាងស្ដាំទាំងអស់បាទដោយសារតែអាតូមក្លរនឹងគឺមានអេឡិចត្រូអវិជ្ជមានខ្ពស់ដែលជំរុញឲ្យប្រតិកម្មនឹងកើតឡើងបាទហើយអត់ត្រឡប់អត់ងាយត្រឡប់ទៅវិញគេហៅថាប្រតិកម្មសមាធិនឹងបង្កើតបានជាសមាធិសុបបាទសមាធិសុបបាទចំពោះប្រតិកម្មអុកស៊ីតកម្មវិញគឺយើងដឹងថាអាល់ដេអ៊ីតអាចរងអុកស៊ីតកម្មដែរគឺរងអុកស៊ីតកម្មដោយខ្យល់បាទដោយអ៊ីយ៉ង់ពីម៉ង់កាណាតដែលជា solution ពណ៌ស្វាយនឹងបាទឬក៏អ៊ីយ៉ង់ឌីក្រូម៉ាតដែលជា solution ពណ៌លឿងទឹកក្រូចបាទមួយទៀតគឺប្រតិកម្មជាមួយនឹងរ៉េអាទីបតូឡង់ដែលមានអ៊ីយ៉ង់ប្រាក់ហើយប្រតិកម្មនេះគេហៅថាប្រតិកម្មពិសោប្រតិកម្មកញ្ចក់ឆ្លោះពូពោះនៅពេលដែលប្រតិកម្មនឹងចប់ទៅយើងនឹងទទួលបានលោហៈប្រាក់បាទលោហៈប្រាក់គឺAZ0 ហ្នឹងគឺធ្វើឲ្យវាមានពួរផ្លាតមានន័យថាដូចកញ្ចក់អញ្ចឹងដូចកញ្ចក់អញ្ចឹងគឺវាផ្លាតចាញ់ផ្លាតអាចយើងឆ្លោះមុខបានគឺគេហៅថាប្រតិកម្មកញ្ចក់ឆ្លោះហើយមួយទៀតក៏យើងអាចប្រើការវិញ្ញាណដោយប្រើទឹកភេលីងក៏បានដែរទឹកភេលីងគឺជាសូសុងពួរដែលបានពីកំ plex នៃតុងអ៊ីយ៉ងតុងដែរហ្នឹងហើយប្រតិកម្មចុងក្រោយជាមួយនឹងរ៉េអាទីប zip ហ្នឹងគឺក៏បង្ហាញពីប្រតិកម្មអុកស៊ីតកម្មនៃអាល់ដេអ៊ីតបាទឬក៏យើងធ្វើតេស្តអាល់ដេអ៊ីតហ្នឹងក៏បានដែរបាទនេះគឺជាប្រតិកម្មលក្ខណៈគីមីរបស់អាល់ដេអ៊ីតបាទហើយមានរៀនបន្ទាប់យើងនឹងមើលទៅលើសម័យកាលនីមួយៗនៃអុកស៊ីត